ទស្សនាបាទក្មួយរស់ស្រែនឹងព្យូមិនដឹងអាណីទេបាទដោយសារខ្ញុំគឺជ្រៀងស្រែប្រាំងគឺស្រូវស្រែប្រាំងបាទគឺស្រូវប្រាំងអញ្ចឹងទៅយើងច្រូតទៅច្រូតខែនេះវាចូលខែ6ចុងខែ6ចូលខែ7ហើយបាទដូច្នេះគឺពិបាកព្យូបាទវាក៏ជ្រៀងស្រូវផងអាស្មៅដេកគ្នាផងពិបាកអញ្ចឹងក្មួយព្យូដល់10កលិតណាពេញហ្នឹងបាទហើយនេះគ្រួសារថ្មីទៀតដាក់រំដួលហើយនឹងស្រូវជប៉ុនមែនពួកណាគ្នាហើយជួកំណែងកឡោពយន្តនឹងជ្រុងភ្លឺតាណាទេដាក់យកមកទៅបាទស្រូវទៅក្នុងរបងខ្ញុំពីហាត់នេះគឺដាក់ឡំប៉ាយកទៅហើយបាទដាក់ផ្នែកយកប៉ុណ្ណឹងប្រហែលថ្ងៃនេះគឺក្មួយមកជួយរកមកជួយព្យូ3ថ្ងៃនេះហើយបាទហើយនេះគឺខ្ញុំព្រោះហើយវាកជ្រៀងស្រូវគឺពិបាកដាក់អត្រាក់គឺអត់ចូលទេបាទជឿមមិនពួកណាគ្នាដូច្នេះគឺមានតែជួនឹងពយន្តហើយឲ្យក្មួយជួយតែវាជួយមុតណាបាទទឹកនេះយើងមិនសូវចេះជួមែនទេជួយឲ្យរូយកអាយបានអីទៅក៏នេះបើព្យូពីសាល្អបាទអានេះព្យូពីមួយសាវាខែ6ហើយបាទហើយខែនេះគឺភ្លៀងជុំខ្លាំងហើយពុកម៉ែបងប្អូនអស់គ្នាដូច្នោះវារៀងចង់ផុតទៅហើយព្រោះនឹងទឹកនឹងពេញស្រែចាប់ត្រីបានហ្នឹងបាទចាប់ត្រីចាប់ខ្យងចាប់ឲ្យបានហ្នឹងហើយខ្ញុំនេះគេថតខ្ទមទៅទេបាទហើយមានអាអ្នកជីមានអាអ្នកបើកក្រោយមានអាអ្នកឈរមើលទៅនោះមានអ្នកឈរមើលទៀតដោះខោដែរហើយរឿងហ្នឹងមើលងាយព្យូឲ្យងឹបចូលបាទហ្នឹងហើយនេះមើលពួកគេព្យូគាត់ថាមិនបានចាប់ជុំចាប់ជ្រីឲ្យបានស្រួលបួលទេបាទប៉ុន្តែយ៉ាងណាក៏គ្រាន់ដែរគូអ្នកស្រែបងប្អូនហើយហត់ណាស់វាធានាណាស់មិនងាយៗគួរអ្នកផ្សារទេបាទនៅនឹងផុកនៅនឹងជ្រុំថ្ងៃវិញដូរគ្នាឡើងគ្នាបាទមានអ្នកជីមានអ្នកឈោពីក្រោយបើកហ្នឹងគេមានក្តារចិនពីក្រោយដែរបាទភ្លៀងក៏តទាំងភ្លៀងហ្នឹងរើសប៉ាត់ណាប៉ាត់ណីហ្នឹងបាទសួស្ដីពីទឹកដីខេត្តព្រាវហៀបាទស្រែក្រោយផ្ទះខ្ញុំនេះគឺខ្ញុំថតពីកញ្ចុះបាទនេះកញ្ចុះខ្ញុំមិនបានសៀលទេបាទអានេះញ៉ាំកញ្ចុះនេះបាទបាញ់ធ្វើស្មៅឲ្យងប់មួយសាហើយបានវាព្យូបាទព្យូយើងចង់ឲ្យថាព្យូវាមិនដូចយ៉ាងណាក៏វាបានបាញ់ធ្វើសាម៉ាវងប់មួយសាហើយប៉ុន្តែវាមិនសូវងប់ប៉ុន្មានឆ្នាំនេះដូចមិនទេហើយនៅយើងពហូទឹកខាស់ទៀតបានហើយបាទបានថ្ងៃនេះបើអាខាងនោះគឺខ្ញុំប្រុសដុសណាណីបាទស្នោះរបងខាងនោះអានេះដោយសារខ្ញុំប្រុសយឺតដោយសារខ្ញុំធ្វើស្រែប្រាំងច្រូតខែ6ហើយបាទខ្ញុំប្រុសខែ2ច្រូតខែ6បាទនោះទឹកក៏មិនដែរអូក្រោយទៀតនោះ2បាទហ្នឹង2ជួយទប់គ្នាហៅថាមិនចេះហត់បាទអូមួយថ្ងៃវល់ល្ងាចសើជួពេញលេខ2បុកយកនោះណាดูហត់បាយបាទសុខសប្បាយដល់អ្នកគ្នា